ាមានរឿងរ៉ាវជាច្រើននៅក្រោយរឿងអាត់កំបាំងរបស់លោក Donald Trump ដែលជាអតីតប្រធានាធិបតីទើបតែផុតអាណាថ្មីថ្មីនេះហើយមានតែលោក Donald Trump ទេដែលដឹងថានៅលើលោកនេះពិតជាមានមនុស្សក្រៅភពពិតប្រាកដមែនតើរឿងរ៉ាវទៅមុខទៀតនឹងទៅជាយ៉ាងណាសូមប្រិយមិត្តតាមដានស្ដាប់រហូតដល់ចប់ទាំងអស់គ្នាជាមួយនឹងរឿងរ៉ាវអាក្រក់អាក្រក់ជាច្រើនដែលបានកើតឡើងនៅក្នុងឆ្នាំ2020កន្លងមកនេះពលរដ្ឋអំពីជីវិតក្រៅភពប្រហែលជាមានតិចតួចបំផុតប៉ុន្តែថ្មីថ្មីនេះលោក Donald Trump ប្រធានាធិបតីនៃសហរដ្ឋអាមេរិកដែលទើបតែផុតអាណត្តិកន្លងមកនេះបាននិយាយថាមនុស្សក្រៅភពពិតជាមានហើយគាត់បានដឹងពីរឿងនេះហើយបើយោងតាមអតីតប្រធានសន្តិសុខអវកាសអ៊ីស្រាអែលគឺលោក Isid បានថ្លែងថានៅក្នុងបទសម្ភាសន៍មួយមិនធម្មតាដែលនិយាយអំពីមនុស្សក្រៅភពត្រូវបានគេរក្សាជាសម្ងាត់ដោយសារថាមនុស្សជាតិមិនទាន់បានត្រៀមខ្លួនរួចជាស្រេចនោះឡើយដោយសារតែបញ្ហានេះលោក Trump ត្រូវបានគេស្នើសុំអំពីរឿងក្រៅភពឲ្យលាក់ជាការសម្ងាត់ផងដែរអ្វីបើស្ថានភាពជាក់ស្ដែងនៅលើពិភពលោកកំពុងតែឈិតឈានដល់ការបង្ហាញព័ត៌មាននេះក៏ដោយលោក Hemsit នៅក្នុងបទសម្ភាសន៍របស់សារព័ត៌មានអ៊ីស្រាអែលកាលពីសប្តាហ៍មុនបាននិយាយពីរឿងរ៉ាវពាក់ព័ន្ធទៅនឹងជីវិតក្រៅភពនិងបានពន្យល់អំពីកិច្ចព្រមព្រៀងរវាងរដ្ឋាភិបាលសហរដ្ឋអាមេរិកនិងសហព័ន្ធកាឡតិកនៃពួកក្រៅភពនោះផងដែរលោកអ៊ីស៊ីតសាស្ត្រាចារ្យចូនីវូតគូឲ្យគ្រប់ម្នាក់នេះបាននិយាយបន្ថែមទៀតថាពួកមនុស្សក្រៅភពពិតជាចាប់អារម្មណ៍ទៅលើមនុស្សលោកយើងនៅលើផែនដីនេះណាស់ហើយសង្ឃឹមថានឹងបានយល់កាន់តែច្បាស់អំពីសកលលោកយើងផងដែរគាត់បានបញ្ជាក់តកតងទៅនឹងមូលដ្ឋាននៅក្រោមដីក្នុងជំរៅភពអង្គារនៅកន្លែងដែលមានអវកាសស្និចអាមេរិករួមទាំងមនុស្សក្រៅភពផងដែរដែលជាអ្នកតំណាងនៅទីនោះបទសម្ភាសន៍គូឲ្យភ្ញាក់ផ្អើលមួយនេះបានធ្វើឲ្យមានការប៉ាន់ស្មានភ្លាមៗដឹងថាស្ថានភាពនៃសហព័ន្ធកាឡាតិកFederation បាននឹងកំពុងជំរុញឲ្យលោក Trump បង្កើតនៅកម្លាំងអវកាសដែលមានឈ្មោះថា The Space Force ដែលជាសាខាថ្មីរបស់ក្រុមយោធាអាមេរិកកាលពីឆ្នាំ2018លោក Trump បាននិយាយថាយុទ្ធសាស្ត្រថ្មីសម្រាប់ជាតិរបស់ខ្ញុំចំពោះអវកាសគឺការទទួលស្គាល់ថាលំហអាកាសគឺជាដែនយុទ្ធនៃសង្គ្រាមមួយមិនខុសពីដែនដីនិងដែនសមុទ្រនោះឡើយមនុស្សមិនស្គាល់ពីអត្តសញ្ញាណម្នាក់បានបង្ហោះសារមួយក្នុងបណ្ដាញសង្គម Twitter ថាខ្ញុំបាននិយាយរួចមកហើយខ្ញុំនឹងនិយាយម្ដងទៀតតក្កិនទៅនឹងភស្តុតាងធំបំផុតដែលអះអាងពីជីវិតមនុស្សក្រៅភពបាននិយាយឲ្យចំទៅគឺថាលោក Trump បានធ្វើសន្និសីទស៊ើបការដំបូងរបស់ហើយភ្លាមៗនោះក៏និយាយពីកម្លាំងកងទ័ពអវកាសតែម្ដងខណៈពេលដែលរដ្ឋាភិបាលនៃសហរដ្ឋអាមេរិកមិនទាន់ធ្វើការអត្ថាធិប្បាយលើបញ្ហានេះឡើយលោក Isid បានបញ្ចេញយោបល់ភ្លាមៗដែលលេឡំនឹងការលេងសើចផងដែរតែវាជាប់ពាក់ព័ន្ធទៅនឹងទ្រឹស្ដីគុំខិតជាមួយនឹងលោក Donald Trump ផងដែរចំណែកនៅក្នុងបណ្ដាញសង្គម Twitter មួយដែលតាំងខ្លួនជាមន្ត្រីសហព័ន្ធកាឡាតិកបានសរសេរថាខ្ញុំត្រូវបានអនុញ្ញាតទទួលនៅឱកាសសំណាងមួយពេញមួយជីវិតគឺដំណើរកំសាន្ត24ម៉ោងនៃទីតាំងចិត្តបំផុតរបស់យើងទៅកាន់ផែនដីខណៈការអត្ថាធិប្បាយរបស់លោក Isid នៅតែមិនទាន់ច្បាស់វាក៏ហាក់បីដូចជាមិនទំនងទាល់តែសោះស្របពេលដែលអ្នកខ្លះក៏មិនមានការភ្ញាក់ផ្អើលជាពិសេសចំពោះអ្នកពលរដ្ឋមានដែលត្រូវលើកឡើងនេះដែរហើយសំណួរដែលចោទសួរថាចុះតើអង្គការ NASA បាននិយាយអ្វីខ្លះអំពីរឿងនេះខណៈពេលដែលភ្នាក់ងារអវកាសមួយនេះមិនទាន់បានបោះបង់ចោលទាំងស្រុងនៅលទ្ធភាពនៃជីវិតភពក្រៅតែវាហាក់ដូចជាគេមិនទាន់រកឃើញសញ្ញានៃជីវិតមនុស្សភពក្រៅនៅឡើយទេយោងតាម website របស់អង្គការ NASA បានសរសេរថា
វត្តមាននៃភពក្រៅដែលយើងតែងបានឃើញនៅលើការបង្ហាញនានាប្រចាំឆ្នាំឬប្រចាំពេលកន្លងមកនេះវាច្បាស់ណាស់វាជារឿងប្រឌិតនៅមិនទាន់មានជីវិតណាមួយនៅក្រៅភពផែនដីនៅឡើយដែលត្រូវបានគេរុករកឃើញនោះទេក៏ប៉ុន្តែក៏មិនទាន់មានភស្តុតាងមួយណាដែលបញ្ជាក់ថាមនុស្សក្រៅភពបានធ្លាប់មកលេងភពផែនដីរបស់យើងនោះដែរតែទោះជាយ៉ាងណានេះមិនមែនមានន័យថាលើលោកនេះមិនទាន់មានចក្រវាឬក៏មានជីវិតភពក្រៅនោះដែរ